សួស្តីអស់លោកលោកស្រីនៅក្នុងពេលនេះដែរខ្ញុំបាទសូមលើកយកព្រះជាមួយព្រះអង្គទៀតដែលបានឡើងគ្រងរាជនាសម័យអង្គរចែកជូនសម្ដាប់ដោយតទៅនេះដព្រះបាទជ័យវរ្ម័នទី5ក្រោយពីព្រះបាទរាជិន្ទ្រវរ្ម័នទី2បិតារបស់ព្រះអង្គសោយទីវង្គតទៅបរិជ្ជបុត្ររបស់ព្រះអង្គនោះគឺព្រះបាទជ័យវរ្ម័នទី5ក៏បានទទួលភារកិច្ចស្នងរាជបន្តពីព្រះអង្គប៉ុន្តែដោយព្រះអង្គនៅមានប្រជញ្ញវ័យក្មេងនៅឡើយកិច្ចការខ្លះត្រូវបានប្រគល់ទៅឲ្យព្រះរាជគ្រូឬក៏មត្រីប្រហែល6ឆ្នាំក្រោយបន្ទាប់ពីការឡើងគ្រងរាជទើបព្រះអង្គមានសិទ្ធិអំណាចគ្រប់គ្រងពិតប្រាកដព្រះបាទជ័យវរ្ម័នទី5ទ្រង់មានចំណេះវិជ្ជាជ្រៅជ្រះដែលបានរៀនសូត្រពីសំណាក់គ្រូព្រាហ្មណ៍យញ្ញាវីរហៈហើយព្រះអង្គទ្រង់មានប្រតីសន្តោសប្រណីនិងយុត្តិធម៌ណាស់ថ្វីបតែព្រះអង្គនិងមន្ត្រីជាន់ខ្ពស់មួយចំនួនគ្រប់បូជាដល់ព្រះឥសូរក្នុងរជ្ជកាលនេះក៏ដោយរជ្ជកាលមុនដែរតែព្រះអង្គបានទ្រង់ឲ្យគេជួយឧបត្ថម្ភដល់ពុទ្ធសាសនាក៏បានគ្រប់បូជាដែរនេះបើតាមសិលាចារឹកនៅវត្តស៊ីធើដែលជាសក្ខីភាពហើយទ្រង់ក៏បានបញ្ជាឲ្យមន្ត្រីជាន់ខ្ពស់ម្នាក់ដែលមានឈ្មោះថាកតិឲ្យជួយខិតខំជួសជុលនិងកសាងបន្ថែមនៅបដិមាកោថ្មីជាច្រើនហើយថែមទាំងបានកំពីដេកាក្បួនខ្នាតផ្សេងៗពីបរទេសខាងផ្នែកពុទ្ធសាសនាបែបមហាយានថែមទៀតផងក្នុងរាជរបស់ព្រះបាទជ័យវរ្ម័នទី5ទ្រង់បានកសាងប្រាសាទភ្នំមួយឈ្មោះថាប្រាសាទតាកែវដែលគេចាត់ទុកថាជាភ្នំហេមគិរីនៅកណ្ដាលទីក្រុងថ្មីនេះដែលជាទីក្រុងរបស់ព្រះបាទជ័យវរ្ម័នទី5ដែលមានឈ្មោះថាចក្រយន្ត្រនគរគិរីដែលព្រះអង្គទ្រង់បានបង្កើតឡើងរីឯព្រះគ្រូព្រាហ្មណ៍យញ្ញាវីរហៈវិញក៏បានបង្ហើយនៅស្នាដៃល្អប្រណិតនៃប្រាសាទបន្ទាយស្រីផងដែរព្រះបាទជ័យវរ្ម័នទី5ទ្រង់បានឡើងគ្រងរាជនៅក្នុងឆ្នាំ968នៃគ្រិស្តសករាជហើយព្រះអង្គបានចូលទីវង្គតនៅក្នុងឆ្នាំ1001នៃគ្រិស្តសករាជដែលបានទទួលមរណនាមថាបរមវីរៈលោក